ពេលនេះបានដឹងហើយម្សិលមិញម្សិលមួយថ្ងៃនេះផ្អើលរឿងណែករណីចរាចរណ៍មួយដែលបណ្ដាលឲ្យមនុស្សស្លាប់រហូតដល់6នាក់នៅខាងខេត្តបាត់ដំបងបាទព័ត៌មានម្សិលមិញខ្ញុំអត់បាននិយាយទេដោយសារតែម៉ោងផ្សេងផ្សេងនិយាយច្រើន ចា៎ ហើយខ្ញុំជាទូទៅកាលណាបើសិនជាម៉ោងរបស់ហងមាសផ្សាយច្រើនគ្នាទៅហើយម៉ោងរបស់ខ្ញុំខ្ញុំទៅជាបាទទៅជាអញ្ចឹងបានបងប្អូនថាធីអត់មាននិយាយរឿងនៅស្លាប់នៅបាត់ដំបងខ្ញុំតាំងបើនិយាយច្រើនហើយអញ្ចឹងខ្ញុំនិយាយរឿងអីផ្សេងឲ្យបងប្អូនបានដឹងក្នុងហើយបាទប៉ុន្តែឥឡូវមានអីវិវត្តថ្មីខ្ញុំចាប់ដើមនិយាយចោះបាទហើយអ្វីដែលថ្មីព្រោះរឿងបុកស្លាប់ជារឿងចាស់ប៉ុន្តែឥឡូវនេះអភិវឌ្ឍមកដល់រឿងថ្មីរឿងថ្មីនឹងអីគេដោយសារតែប្រមុខថ្នាក់ដឹកនាំប្រទេសដែលធ្វើឲ្យលោកចាប់អារម្មណ៍ពីរឿងករណីចរាចរណ៍នឹងហើយលោកចាប់អារម្មណ៍រឿងអីបានជាលោកចាប់អារម្មណ៍ព្រោះរឿងនឹងកពិចកពុកទេមិនបានជាដល់ថ្នាក់នាយករដ្ឋមន្ត្រីប្រតិកម្មដោយសារខ្ញុំមើលខ្លឹមសាររបស់សម្ដេចធិបតីដែលលោកបាននៅបង្ហោះនេះខ្លឹមសារគឺសម្ដេចចង់ជំរះមន្ទិលសង្ស័យដែលបងប្អូនតែងតែនិយាយថាអ្នកដែលបានធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍ស្លាប់មនុស្សរហូតដល់6នាក់នេះគឺជាកូនរបស់មន្ត្រីហើយអ្នកដែលបានខមមិននៅក្នុង Facebook លេងនៅក្នុងបណ្ដាញសង្គមថាជាទូទៅកូនរបស់មន្ត្រីទោះបីងាប់ប្រមាណដោយគេអត់សូវមានបានទោមានទោសទេចា៎បាទគេហៅថាភាពគ្មានទោសឲ្យតែកូនមន្ត្រីធំអ្នកមានអ្នកអីហ្នឹងគឺអត់ទោសហើយអញ្ចឹងហើយដើម្បីឲ្យជំរះមន្ទិលសង្ស័យនៅក្នុងរឿងហ្នឹងបានជាសម្ដេចលូកដៃដើម្បីចង់បង្ហាញថាអត់ទេរឿងទាំងអស់នេះគឺត្រូវតែប្រឈមជាមួយនឹងផ្លូវច្បាប់មន្ត្រីទាំងអស់ផ្នែកអនុវត្តច្បាប់ក្តីនគរបាលដែលអ្នកអនុវត្តច្បាប់នឹងវាស់វែងទៅលើនៃករណីគ្រោះថ្នាក់នេះត្រូវតែធ្វើឲ្យច្បាស់លាស់ហើយត្រូវតែស្វែងរកបុគ្គលនឹងមកផ្ដន្ទាទោសឲ្យបានអត់មានអ្នកឯងកូនមន្ត្រីអត់មានអ្នកឯងខ្សែមន្ត្រីឬក៏កូនអ្នកនេះកូនអ្នកនោះបានទេច្បាប់បទល្មើសអត់មានលើកលែងសម្រាប់កូនមន្ត្រីទេបទល្មើសគឺសម្ដេចចង់ពយល់តែហ្នឹងទេបទល្មើសដែលកើតឡើងអត់មានច្បាប់ឯណាលើកលែងទោសសម្រាប់កូនមន្ត្រីកូនអ្នកមានកូនអង្គញាតហើយបែរជាឲ្យជាប់តែកូនរាជទេនឹងសម្ដេចចង់មកជំរះអាមន្ទិលតែហ្នឹងបានជាសម្ដេចដាក់ទម្ងន់ទៅរដ្ឋមន្ត្រីក្រសួងនៃយុត្តិធម៌ដាក់បន្ទុកទៅខាងនគរបាលជាតិមានឯកឧត្តមកើតរិទ្ធរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ឯកឧត្តមនៃសថេតអគ្គស្នងការនគរបាលជាតិបាទឲ្យអនុវត្តកិច្ចការហ្នឹងទី1ឯកឧត្តមកើតរិទ្ធលោកអនុវត្តច្បាប់ដាច់ខាតមើងម៉ាត់អនុវត្តច្បាប់ទៅទី2នគរបាលជាតិស្វះស្វែងរកចាប់ខ្លួនឲ្យបានកុំឲ្យបុគ្គលនឹងរួចខ្លួនចា៎ដន្ទាទោសច្បាប់កម្រិតប្រមាណដាក់ប៉ុណ្ណឹងកុំនិយាយពីរឿងកូនមន្ត្រីហ្នឹងហើយអញ្ចឹងសរុបមកវិញសម្ដេចចង់បញ្ជាក់នៅខ្លឹមសារនៃដើម្បីកុំឲ្យអ្នកលេងបណ្ដាញសង្គមចេះតែឆ្ងល់ចេះតែសង្ស័យចេះតែមន្ទិលថាច្បាស់ជាអត់ជាប់ទៀតហើយអើយកូនគេអ្នកធំកូនមន្ត្រីបាទប៉ុន្តែចែកឲ្យដាច់ចែកឲ្យដាច់ខ្ញុំឃើញក្នុងបណ្ដាញសង្គមឡាគាត់បែរជាទៅជេរលពុកបាទលោកអីសុជាតិលេចសៀវសុជាតិបាទលោកសៀវសុជាតិដែលជាដែលគេដឹងថាអ្នកដែលបុកហ្នឹងគឺកូនរបស់លោកសៀវសុជាតិស្នងការរងខេត្តបន្ទាយមានជ័យបាទជាការពិតណាស់បងប្អូនគុំទៅជេរលពុកគុំទៅជេរម្ដាយបាទហើយគុំថាម្ដាយឪពុកអត់បដៅកូនណាជួនកាលពេលខ្លះម្ដាយឪពុកបដៅដែរប៉ុន្តែអាកូនហ្នឹងវាចេះចេះរឹងរូសវាមិនស្ដាប់បាទគ្មានម្ដាយឪពុកណាចង់ឲ្យកូនដើរកន្លងផ្លូវអាក្រក់ទេបាទគ្មានម្ដាយឪពុកណាមួយចង់ឲ្យកូនគ្មានអនាគតល្អទេ បាទប៉ុន្តែកូនខ្លះវាល្មើលគុណតាមពួកបនភឿនប្រើប្រាស់គ្រឿងញៀនសេពបងធំបងតូចនឹងអ្នកលេងអីចឹងទៅវាទៅចឹងហើយខ្លះទៀតអើពេលខ្លះម្ដាយឪពុកណែណែណែថាអីគេហៅថាអីលើកទំយើទំយើឲ្យកូនពេកចេះតាកូនត្រូវការអីឲ្យនឹងកូនត្រូវការឡានទំនើបកូនត្រូវការម៉ូតូទំនើបកូនត្រូវការអីយកហើយអត់តាមដានកូនអំពីសកម្មភាពនៅខាងក្រៅចា៎ហើយបែរជារឿងរ៉ាវមុំមុំដែលខុសហើយមិនព្រមអប់រំណែនាំបដៅកូនឲ្យថែមបែរជាទៅជួយណែណែណែលើកទឹកចិត្តឲ្យកូនប្រព្រឹត្តថែមទៀតវាមានប៉ុន្តែបើមានមានតិចទេចា៎បាទបើមានមានតិចទេរឿងហ្នឹងដោយសារតែប្រិយមិត្តគាត់មើលឃើញវាកើតឡើងផ្ទួនគ្នាព្រោះម្សិលមិញម្សិលមួយថ្ងៃហ្នឹងវាកើតឡើងមួយករណីទី1នៅខាងខេត្តកំពង់ធំខាងខេត្តកំពង់ធំហ្នឹងដោយសារតែបរិសម្នាក់ដែលគាត់បើករថយន្តធុនធំហ្នឹងជ្រុលទៅបុកចាមនុស្សពីរម៉ូតូដែលនៅជិតខាងគ្នាជាប់ផ្ទះគ្នាហ្នឹងស្លាប់ចាទាំងអស់គ្នាមនុស្ស5នាក់នៅក្នុងហេតុការណ៍ហ្នឹងនៅខាងកំពង់ធំហើយចាប់ឡានចាប់អ្នកបើកឡានហ្នឹងស្រាវជ្រាវចាប់បានភ្លាមភ្លាមតែម្ដងអញ្ចឹងដោយឡែកមកខាងខេត្តបាត់ដំបងរឿងវាកើតក្នុងពេលដូចគ្នាប៉ុន្តែប្រជាពលរដ្ឋគាត់និយាយថាចាប់អត់បានចាប់អត់បានចាចាប់អត់បានហើយឥឡូវគាត់ថាដឹងកំណត់ទិសទិសទិសដៅបានហើយស្រាប់គាត់ថាហេតុបង្កឡើងដូចគ្នាប៉ុន្តែម្នាក់ចាប់ឃុំខ្លួនបានភ្លាមប៉ុន្តែម្នាក់ទៀតចេញលិខិតអញ្ជើញចាគាត់និយាយចឹងអាហ្នឹងជាអ្វីដែលរាប្រជាពលរដ្ឋគាត់លើកទេចាបាទវាធ្វើឲ្យមហាជនពិតជាណែយកអាមន្ទិលសង្ស័យហ្នឹងទៅដាក់បន្ទុកទៅលើថ្នាក់ដឹកនាំហើយតាកាលណាសម្លេងរបស់ប្រជាពលរដ្ឋគឺគ្មានអីដាក់សម្ពាធមកលើថ្នាក់ដឹកនាំកំពូលហើយអញ្ចឹងចាបាទដាក់ថ្នាក់ដឹកនាំកំពូលហើយហើយដល់ពេលថ្នាក់ដឹកនាំកំពូលរងអាសម្ពាធសម្លេងរបស់ប្រជាពលរដ្ឋហ្នឹងចាបាទចម្រុះបុកទៅអញ្ចឹងសម្ដេចធិបតីលោកត្រូវតែចេញបញ្ជាក់ឲ្យឆ្លាស់ថាច្បាប់អត់មានការពារបទល្មើសហើយបុគ្គលណាជាកូនមន្ត្រីកូនមិនមន្ត្រីទេបាទកូនមន្ត្រីទេពីព្រោះឥឡូវអ្វីដែលបងប្អូនណែណែមិនជឿទុកចិត្តគឺជាការពិតហើយបុកស្លាប់មនុស្សរហូតដល់6នាក់រឿងអីលោកស្នងការដាក់លិខិតអញ្ជើញចាតាមចាំតាមរកខ្លួនតាមរកបុគ្គលហ្នឹងដើម្បីចាប់ខ្លួនវាមិនដាក់លិខិតអញ្ជើញទេអានេះដែលជាចំណុចដែលធ្វើឲ្យមហាជនគេគេដាក់បន្ទុកទៅលើនគរបាលខេត្តបាត់ដំបងហ្នឹងគឺលោកស្នងការហ្នឹងគឺចំណុចអញ្ចឹងចាប្រើពាក្យអញ្ជើញអញ្ជើញទៅអីងាប់ដល់6នេះអីហ្នឹងនិយាយប្រើងាប់តិចចុះអូឲ្យសាមញ្ញបងប្អូនឲ្យងាយយល់បាទហ่าឥឡូវបើឡានបុគ្គលហ្នឹងតែឥឡូវយើងយើងមើលឃើញមានខ្លះបងប្អូនខ្លះគាត់ដឹងពីប្រវត្តិកូនរបស់លោកស្នងការរងហ្នឹងទៀតចាមានប្រិមត្តក៏ចូលខមមិនដែរបាទចាគាត់ប្រវត្តិគាត់ស្គាល់បាទប្រវត្តិស្អីខ្លះមើលនេះធ្លាប់ត្រូវបានសមត្ថកិច្ចខាត់អប់រំម្ដងតាក់ទងជាមួយនឹងការបំពាក់ឧបករណ៍បំពងសំឡេងនៅលើការរថយន្តកែច្នៃចាកែច្នៃរថយន្តហើយមួយទៀតរូបភាពនេះប្រិមត្តមានការចាប់អារម្មណ៍ភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែគាត់បានយករូបភាពមេខ្លោងគ្រឿងញៀនធំបំផុតរបស់កូឡុំប៊ីចាយកមកបិទនៅលើឡានរបស់គាត់ដែលរូបភាពមេខ្លោងហ្នឹងឈ្មោះ Pablo Escobar ហើយ Pablo Escobar ហ្នឹងគឺជាមេខ្លោងគ្រឿងញៀនកូឡុំប៊ីនិងជាមេភេរវករគ្រឿងញៀនដែលរបស់ក្រុមដែលគេហៅថា Medellin Cartel ចាហើយគេដាក់ឈ្មោះឲ្យថាជាស្ដេចនៃកូកាអ៊ីនហើយ Escobar ហ្នឹងគឺជាឧក្រិដ្ឋជនធំបំផុតជាងគេនៅក្នុងប្រវត្តិសាស្ត្រចាមានទ្រព្យសម្បត្តិរាប់សិបលានដុល្លារអាមេរិកចារាប់សិបពាន់លានដុល្លារអាមេរិកចាហើយក៏ត្រូវបានសម្លាប់ចានៅក្នុងទសវត្សរ៍ឆ្នាំអធិស្ឋានគាត់បានរត់ពន្ធកូកាអ៊ីនចូលទៅសហរដ្ឋអាមេរិកឆ្នាំ1980និងដើមទសវត្សរ៍ទី90អញ្ចឹងគាត់ថាអានេះភ្ជាប់បន្តិចទេប៉ុន្តែអីដែលសំខាន់មហាជនគាត់ភ្ញាក់ផ្អើលថាយុវជនរូបហ្នឹងបានប្រើប្រាស់រូបមេខ្លោងគ្រឿងញៀនធំបំផុតរបស់កូឡុំប៊ីយកមកបិទនៅលើឡានរបស់ខ្លួនឯងជាការតុបតែងអញ្ចឹងអាតំណឹងធ្វើឲ្យមហាជន ដាក់ចំណោទទៀតមិនចឹងចាមិនបានលពុកអត់ដឹងពេលដែលកូនតបតែងឡានតបអីចឹងឲ្យដាក់ឈ្មោះដាក់រូបថតសិតតែបុគ្គលជាអក្រិតជនគឺញៀនទៅទៀតចាមិនបានជាលពុកអត់ចាប់អារម្មណ៍បើតាមខ្ញុំស្ដាប់តាមនៃមិត្តភ័ក្តិដែលនគរបាលដែលគាត់ស្គាល់ចិត្តដិតជាមួយលោកសុជាតិណាចាបាទគាត់វាអត់ពាក់ព័ន្ធទេតំណែងរបស់គាត់អីមិនប៉ះពាល់ជាមួយនឹងរឿងកូនទេកូនមែនប៉ុន្តែវាធម្មតាច្បាប់ចែកដាច់ហ្នឹងមិនចឹងណាអ្នកណាប្រព្រឹត្តអ្នកនឹងទទួលហើយមិនចឹងអឺឮថាលោកសុជាតិហ្នឹងគឺមានកូនតែមួយហ្នឹងតែមួយហ្នឹងទេតែមួយគត់បាទនឹងខ្ញុំឮតាមមិត្តភ័ក្តិដែលជាប៉ូលីសគាត់ប្រាប់មកវិញទេគាត់មានកូនតែមួយគត់ប៉ុន្តែគេលឺអ្នកប្រាប់ហ្នឹងគាត់មិនច្បាស់ដែរក៏មិនដឹងប៉ុន្តែបងប្អូនណាច្បាស់គាត់អាចនិយាយបានប៉ុន្តែគាត់ថាយើងលើកពី background បន្តិចចុះហើយសូមអធិស្ឋានលោកសុជាតិលោកមិនពាក់ព័ន្ធជាមួយនឹងបទល្មើសចរាចរណ៍ទេគាត់ថាជាកូនតែប៉ុណ្្នឹងទេបាទរួចហើយគេយកមកប្រៀបធៀបហើយក៏ប៉ុន្តែក៏ខ្ញុំធ្លាប់មានព័ត៌មានមួយដែលខ្ញុំធ្លាប់ឆ្ងល់ដែរប៉ុន្តែដោយសារតែយើងដល់ពេលបានជួបបានដឹងក៏មានពេលមួយនោះមិននគរបាលរាជធានីភ្នំពេញហ្នឹងគេចាប់ក្រុមពួកទំនើងដែលអាម៉ូតូអាប្រែនអាសំឡេងហ្នឹងណាគេចាប់មកដល់ពេលចាប់មករួចហើយអឺគេអើធម្មតាសមត្ថកិច្ចគេមានកោតងោលគេអីយើងឲ្យលើកម៉ូតូដោះកង់មុខដោះអីចឹងទៅរួចហើយមិនគេហៅម្ដាយឪពុកហ្នឹងមកទទួលហើយគេអប់រំនៅក្នុងហ្នឹងនៅពេលនោះខ្ញុំក៏ទៅដែរក៏ឆ្លៀតសួរខាងម្ដាយឪពុកនៅជាមួយនគរបាលគេហ្នឹងមានថាពូមីងណែចុះពេលដែលកូនត្រឡប់ចូលផ្ទះវិញពូមានបានមើលម៉ូតូវាដែលលេងអាស៊ីម៉ាំងសិតតាប៉ិនប៉ិនងាញ់ងាញ់ងាញ់ពូអត់មានបានឃើញអត់ទេក្មួយអត់ទេទៅម៉ូតូស្អាតចេះអូស៊ីម៉ាំងធម្មតាចានេះអញ្ចឹងក៏មានហេតុផលមួយដែរណាស៊ីម៉ាំងធម្មតាក្មួយដល់ពេលអញ្ចឹងអស់វានៅចិត្តនោះដែរខ្ញុំក៏ហៅអាកូននោះមកអាកូនគាត់នោះមើលឯងពេលនោះយ៉ាងម៉េចម៉ូតូដែលឯងដាក់ស៊ីម៉ាំងអញ្ចឹងតើឲ្យយកចូលផ្ទះអត់យើងដាច់ឡែកពីម្ដាយចាចាដើម្បីចង់ដឹងណាហើយលោកម្ដាយគាត់តែជាមួយឪពុកជាមួយកូនហ្នឹងទេដើម្បីញែកឲ្យពីម្ដាយកូនបាទដល់ពេលអញ្ចឹងអាកូននោះពេលខ្ញុំតកាលណាចូលផ្ទះវិញខ្ញុំដោះដាក់ដាក់ស្ងាត់វិញចាបាទដាក់ស្ងាត់វិញអញ្ចឹងខ្ញុំឃើញម្ដាយនោះនិយាយថាអូពិតគាត់និយាយពិតព្រោះខ្ញុំខ្លាចម្ដាយនិយាយការពារកូនចាបាទអាទៅអញ្ចឹងហើយបែរជាអត់នេះគាត់ថាដល់ចឹងទៅយកមកប្រៀបធៀបជាមួយនឹងកូននិងម្ដាយឃើញវាចឹងមែនអូអាហ្នឹងវាអត់ខុសអីពីអញ្ចេះស្លៀកពាក់ទៅសាលាធម្មតាទេប៉ុន្តែដាក់កៅអៅដូរនៅក្នុងកតាបចាហ្នឹងហើយចឹងបាទអញ្ចឹងយើងពេលខ្លះប៉ុន្តែឡានដូចឡានបិទរបៀបអញ្ចឹងដូចបាក់ដោះបាក់បកណែចាអាហ្នឹងជាប់ហ្នឹងគេ sticker គេបិទតាបកបានតាបកបានចាគេបិទបកបិទបកអ្នកលេងម៉ូតឡានគេចូលចិត្តបិទបកអញ្ចឹងបិទបកអញ្ចឹងចាប៉ុន្តែអីដែលសំខាន់ជាស្ដាច់គ្រឿងញៀនធំបំផុតអញ្ចឹងមហាជនក៏ភ្ញាក់ផ្អើលចាអញ្ចឹងវាមិនបានវាយកអាហ្នឹងវាចង់បង្ហាញថាយកតម្រាប់តាមអញ្ចឹងអញអញ្ចឹងណាប្រើអញ្ចឹងហ៎បាទអូខេតែប៉ុន្តែត្រឡប់មកវិញរឿងដែលធ្វើឲ្យប្រជាពលរដ្ឋគាត់ជឿទុកចិត្តជាមួយនឹងសមត្ថកិច្ចឡើងវិញត្រូវតែធ្វើឲ្យមើងម៉ាត់ឲ្យច្បាស់លាស់បាទគ្រោះថ្នាក់ហ្នឹងហើយបញ្ហាចរាចរណ៍យើងដឹងហើយថាវាជារឿងអចេតនាបាទប៉ុន្តែរឿងខ្លះជារឿងពហឿនកោងកាចធ្វើអ្នកលេងបាទធ្វើអ្នកលេងអញ្ចឹងចែកឲ្យដាច់បញ្ហាទាំងអស់ហ្នឹងចាបាទហើយក៏យើងត្រូវតែចែកឲ្យដាច់ដែរជាមួយនឹងករណីចរាចរណ៍ស្លាប់ដែរប៉ុន្តែយើងនិយាយពីរឿងខុសហើយនឹងត្រូវបាទខុសហើយនឹងត្រូវអើអាជីមកបច្រាស់គេទាំងស្រុងហើយមកបុកគេដែលខុសច្បាប់100%ទៅហើយបែរជាណែនៅតែទៅគ្រប់គ្រងដាក់បន្ទុកទៅលើគ្នាអ្នកត្រូវទៀតនោះបាទទៅទៀតទីហោដូចជាអានោះមកបច្រាស់ហើយណាប៉ុន្តែដល់ពេលអានេះយើងទៅស្របទិសទេប៉ុន្តែអាបច្រាស់នោះវាងាប់ដល់ងាប់អាអ្នកដែលស្របទិសនេះគ្នានៅតែមានទោសចាមើលចែកឲ្យដាច់មកបាទកុំឲ្យតែធ្វើម៉េចគេងាប់គេងាប់មែនប៉ុន្តែលោកមើល អ្នកណាខុសអ្នកណាត្រូវហើយវាមកមិនឥឡូវមកមិនឃើញទេព្រោះកន្លងមកមាននៃការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋនិយាយពីរឿងចរាចរណ៍អញ្ចឹងមិនការពារទេអ្នកដែលខុសបាទមិនការពារទេទៅអនុវត្តទៅខុសឲ្យដឹងខុសទៅឲ្យដឹងត្រូវទៅប៉ុន្តែកុំឲ្យគិតថាអាអ្នកងាប់នោះខុសតាំងស្រុងប៉ុន្តែគ្នាអ្នកដែលជិះត្រូវនេះនៅតែមានប្រឈមជាមួយនឹងផ្លូវច្បាប់ហើយកុំយល់សំអាងថាឲ្យជឿតែម៉េចបើគេងាប់ចាចំដល់ពេលអញ្ចឹងអាងគេងាប់អញ្ចឹងអ៊ីណាទៅច្បាប់មិនមនុស្សម្នាក់ម្នាក់មិនទៀមទារោគយុត្តិធម៌ចាបាទទៀមទារោគយុត្តិធម៌បាទអញ្ចឹងបានថាវារឿងចរាចរណ៍វាមានច្រើនស្ថានណាបងប្អូនតែពិតជាទេប្រិមិត្តគាត់ខ្លះគាត់ខមមិនដាក់បន្ទុកទៅលើឪពុកម្ដាយប៉ុន្តែបងប្អូននៅពេលដែលយើងសាកប៉ះចំកូនឲ្យពិបាកបដៅបានដឹងដោយពាក្យចាស់គាត់និយាយថាបង្កើតកូនអត់វាពិបាកទៅហើយប៉ុន្តែការអប់រំកូននឹងវាពិបាកមកតង់ទៀតហើយមួយទៀតបង្កើតបានតែរូបកាយទេតែចិត្តគំនិតក៏ពិបាកតម្រង់ដែរអញ្ចឹងដូចបងប្រុសតាំបូឡាគាត់និយាយគាត់ថាលោកសុជាតិហៅលោកតាវគាត់ជាមនុស្សល្អណាស់ចាឪពុកគាត់មនុស្សល្អនេះអ្នកស្គាល់ក៏គេគាត់និយាយចឹងដែរនេះចាបាទគាត់និយាយចឹងថាឪពុកគាត់មនុស្សល្អទេអរគុណចាប្រិមិត្តក្អែកព្រាត់បង្កងឪពុកមានតំណែងខ្ពស់ហេតុអីមិនអប់រំកូនឲ្យបានល្អចាដូចខ្ញុំនិយាយចឹងពេលខ្លះដូចគាត់មើលឃើញថាអប់រំដែរតែគាត់នៅវាមិនដើរតាមកន្លងអប់រំហ្នឹងក្មួយជួនកាលចឹងណាចាពិបាកចឹងមែនតើចាខ្វះអីម្ដាយឪពុកដែលយំដោយសារតែកូននិយាយអត់ស្ដាប់តាមបនភឿនប្រើប្រាស់គ្រឿងញៀនបែងលបនបនពៀលាអាវ៉ាសែហើយម្ដាយពុកសុកចិត្តយំចាបាទជួបច្រើនយំបាទកន្លងមកដូចមានរឿងនៅខាងព្រៃវែងដែលសមត្ថកិច្ចចុះទៅចាប់ក្មេងទំនើងដល់ពេលហើយជូនដំណឹងទៅឪពុកម្ដាយថាឲ្យមកទទួលកូននៅប៉ុស្តិ៍ចាប៉ុន្តែឪពុកម្ដាយប្រកែកមួយប៉ូលីសដាច់យ៉ាងហាងការហ្មងថាអត់ទេកូនគាត់ល្អណាស់កូនគាត់អត់មានទៅវាយគ្នាកាប់ចាក់គ្នាអីទេកូនគាត់ក្មេងល្អក្មេងស្លូតដល់ពេលទៅមើលមានណាកាប់គេមែនចុះល្អតែពេលនៅផ្ទះជាមួយគាត់ហ្នឹងតែចេញទៅខាងក្រៅគាត់អត់បានតាមដានកូនទេបាទចឹងមួយទៀតកុំឲ្យពួកខ្ញុំឃើញនឹងបណ្ដាញសង្គមខ្លះអាចគាត់ជាចរិតអ្នកនយោបាយហើយគាត់ថានាយករដ្ឋមន្ត្រីគ្រប់គ្រងប្រទេសទាំងមូលរឿងអីមកឈឺឆ្អាលទេគ្រាន់តែរឿងចរាចរណ៍យល់ទេខ្លះគាត់លើកឡើងអញ្ចឹងប៉ុន្តែខ្ញុំមើលនៅរឿងនាយករដ្ឋមន្ត្រីគាត់លូកដៃរឿងកពិកពុកអីវាអត់មានអីរឿងខុសទេបាទគ្រាន់តែជាការដាស់តឿនទៅដល់មន្ត្រីក្រោមឱវាទគ្រាន់តែជាការណែនាំឲ្យមន្ត្រីក្រោមឱវាទទាំងឡាយដែលអនុវត្តច្បាប់កុំឲ្យឆ្លោះធ្លោយកុំឲ្យបពុនិយមកុំឲ្យណែមានប្រយោជន៍ល្អអត់ប្រយោជន៍អាក្រក់បាទគឺចង់ដាស់តឿនបន្ថែមហើយកន្លែងដែលសម្ដេចលោកចូលរួមមតិដាស់តឿនដល់មន្ត្រីថែមហ្នឹងគឺដើម្បីជំរះមន្ទិលដែលគេលើកឡើងថាកូនមន្ត្រីអត់មានទោសទៀតហើយបាទអញ្ចឹងបានន័យថានិទ្ទណ្ឌភាពបាទនិទ្ទណ្ឌភាពកូនមន្ត្រីនិទ្ទណ្ឌភាពទៀតហើយ ប៉ុន្តែសកម្មភាពបែបហ្នឹងប្រជាពលរដ្ឋគាត់ក៏សប្បាយចិត្តដែរពីព្រោះអីគាត់ថានៅពេលដែលនាយករដ្ឋមន្ត្រីចាប់អារម្មណ៍សូម្បីតែរឿងតូចតាចមានន័យថានាយករដ្ឋមន្ត្រីកំពុងតែបើទោះបីជាក្រៅពីកិច្ចការងារធំក៏លោកមិនចោលប្រជាពលរដ្ឋតូចតាចចឹងដែរអញ្ចឹងប្រជាពលរដ្ឋគាត់សម្ដែងការភាពកក់ក្ដៅពីព្រោះអីគាត់ដឹងថានឹងមានយុត្តិធម៌សម្រាប់ពួកគាត់នៅពេលដែលសូម្បីតែនាយករដ្ឋមន្ត្រីក៏យកចិត្តទុកដាក់មួយគាត់ដែរបាទហើយប្រជាពលរដ្ឋគាត់ដោយសារតែមន្ត្រីក្រោមឱវាទសមត្ថកិច្ចមួយចំនួនតូចក្រោមឱវាទមួយចំនួនហ្នឹងគឺគាត់តែងអត់ទុកចិត្តហើយកាលណាថ្នាក់ដឹកនាំកំពូលទម្លាក់ពីលើមកបានទុកចិត្តចាអញ្ចឹងព្រោះដោយសារតែកន្លងមកវាមានអារឿងធ្វើឲ្យពលរដ្ឋអត់ទុកចិត្តហ្នឹងបានគាត់ជាបញ្ចេញមតិពីនេះពីនោះពីនេះពីនោះអញ្ចឹងទៅអាហ្នឹងជាការកញ្ចក់ជាកញ្ចក់ឆ្លោះបញ្ចាំងឲ្យឃើញណែអាហ្នឹងតំណាងដោយសារតែរឿងទុកចិត្តហ្នឹងហើយបានចូលចិត្តតែលើកបដារូបសម្ដេចចាតវ៉ារឿងតុងទីនសោះហ្នឹងទាយរូបសម្ដេចមកដែរបាទអរគុណតោះប៉ុណ្ណឹងណាដល់មកអរគុណចាអរគុណប្រិមិត្តណាសូមពេលសម្រាប់បន្តិចទៀតសម្រាប់វគ្គទី2បាទ